្រួសារនេះគំនុំគំគួនដែលយើងមានពេលនេះគឺជាផលកម្មគេថាមនុស្សដែលស្លាប់ហើយពេលសាច់ញាតិប៉ះសពស្រាប់តែហូរឈាមចេញមកមានន័យថាជាការស្លាប់ដោយអយុត្តិធម៌អ្នកស្លាប់អាចនឹងមានគំនុំមិនទាន់ដោះស្រាយជាមួយនឹងសាច់ញាតិនៅរស់របស់គេហេតុនេះហើយទើបគេខ្លាចតែជាខ្មោចចង់តែយើងមិនធ្វើអ្វីដើម្បីដោះស្រាយអត់ទាន់ពេលទេគ្រួសារនេះនឹងត្រូវមានបុណ្យសពពីជាមួយញ៉ាំញ៉ាំសាច់ឆ្កែទីការសម្លាប់គេធ្វើពរជ័យរបស់យើងរលីអស់អស់កាន់តែឆាប់បងគិតថារឿងចម្លែកចម្លែកកាលនឹងប្រហែលថ្ងៃនេះមានពាក់ព័ន្ធនឹងហាងកាប់សាច់ឆ្កែគ្រួសារបងទេថ្ងៃនេះខ្ញុំចង់សុំការអនុញ្ញាតរៀបការជាមួយស៊ូអានមិនឲ្យរៀបការអីទេសិញកាន់ទុកអ្នកដាល់លើអាយអាយនៅឡាយទេមិនមិនជាពេលល្អសម្រាប់រៀបការទេអូយយើងនៅរួចយើងជាអ្នកសម្រាប់ចិត្តនៅក្នុងគ្រួសារនេះបងមានមជ្ឈបាយអំពីគេទៅឆ្ងាយបាទបងឯងត្រឡប់មកអូសទាញអ្នកគ្រប់គ្នាឲ្យខ្លាចជួយពីអើពូជឿពីចចាមរាមហើយត្រឡប់មកវិញចង់ជិះភ្នោបងប្រុសខ្លួនឯងមិនក៏ធ្វើបានវាទីកានបាទឯងស្លាប់ទៅហើយឯងត្រូវគោរពយើងជាពូឯងពីពេលនេះទៅយើងគឺជាអ្នកសម្រាប់ការទាំងអស់នៅក្នុងផ្ទះនេះHa!